សួស្តីអ្នកកលាអ្នកគ្នានិយាយទៅនេះឡើងពេញអានេះស្អីគេអានេះក្រូចឆ្មាអានេះក្លោកនេះដបទឹកតាបនេះកថងនេះទីតៃអានេះស្ដាជាកដងយើងយកទៅក្រោមត្រីហើយនោះបឹងយើងរើសមិញនោះថារកសារាយតែវាអត់មាននិយាយទៅដូចណារត់ចោលស្រុកចឹងជិះទៅមកផ្ទះវិញនេះដូចរត់ចោលស្រុកអ្នកដែលចិញ្ចឹមត្រីដូចគ្នាប្រហែលជាយល់ហើយអ្នកកន្លងយល់ត្រង់ហ្នឹងអានេះវាលិចនេះលិចទាំងសងខាងទឹកខែហ្នឹងគឺចឹងឯងស្ទូចត្រីហ្នឹងសុបាយមិនទៅសុបាយមើលទៅហើយហ្នឹងអ្នកកន្លងវីដេអូគឺថតចែកជូនលេងខ្ញុំទៅរើកំប្លោកនៅនេះចាំមើលហើយអ្នកកន្លងមកពី Facebook មកពី TikTok កុំភ្លេច Subscribe ហើយអាកន្លែងនេះខ្ញុំឃើញទឹកអង្គើស្មាមានមនុស្សមានអីអត់ទេអីដូចខ្មោចលងមកទេនេះកន្លែងហ្នឹងគេថាជាប់ត្រីបានទៀតណាអ្នកកន្លងណាកំប្លោកវាឡើងអញ្ចឹងតែបើទឹករៀងស្រកតិចកំប្លោកច្រើនប្លោកច្រើនជាប់ត្រីបានទៀតកន្លែងហ្នឹងតែឥឡូវមិនមកជាប់ត្រីគឺមករើកំប្លោកទេអ្នកកន្លងណាមករើកំប្លោកដាក់ត្រីអាកំប្លោកទូចទូចទេវាស្អាតនេះបើណាយើងប្រចាំប្រយែងដាក់បានត្រីធំណាត្រីទូចទូចត្រីសបុកឲ្យដាក់ទៅចប់លាលុតអស់វាដោយសត្វល្អិតទៅស៊ីត្រីហ្នឹងហើយអ្នកកន្លងកុំភ្លេច Subscribe ផង bye bye.